សួរលោកគ្រូខ្ញុំបាទឈ្មោះណយហេងលីមកពីក្រុម SC13 ថ្ងៃនេះខ្ញុំមកធ្វើកិច្ចការឲ្យលោកគ្រូសម្រាប់បន្ទុកវាយដល់អានេះបូកមួយបន្ទុកវាយដល់អាហ្នឹងគេកិច្ចការយើងរកខ្លះឥឡូវយើងនេះការវាមានឈ្មោះប៉ុណ្ណឹងជាងគេនេះចំនួនសរុបសិស្សចំនួនសរុបអានេះយើងរៀបតាមលំដាប់ពីកដល់អនេះពីតូចទៅធំណាហើយដល់ពេលកន្លែងនេះវិញយើងរៀបពីអដល់កវិញអាហ្នឹងពីធំទៅតូចចំណែកកន្លែងនេះយើងសិស្សដែលមានឈ្មោះដើមដល់ពីអក្សរសយើងរកឈ្មោះហ្នឹងមើលឥឡូវនេះការស្វែងរកឈ្មោះច័ន្ទណានិងចម្រើននេះយើងសួរថាតើឈ្មោះអឺច័ន្ទណានិងចម្រើននោះមានដែរទេបើមានវាដាក់មានហើយបើអត់វាដាក់គ្មានចាឥឡូវយើងចូលមើលទៅនេះអញ្ចឹងសិស្សចំនួនសរុប19នាក់អានេះយើងរៀនតាម10ពីកដល់អនេះគឺចចន្ទណាចម្រើននេះនេះពីអដល់កស្រីលក្ខស្រីមុំស្រីពៅស្រីនាងសុភាណែនេះគឺជាសិស្សដែលចាប់ដើមដល់ពីអក្សរសនេះសសុខាស្រីនាងសុភាទៅនេះស្វែងរកឈ្មោះដែលមានចន្ទណានិងចម្រើនអញ្ចឹងនៅក្នុងនោះមានណាចន្ទណាឯចន្ទណាមានអញ្ចឹងមានចម្រើនមានទៀតអញ្ចឹងមានអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងហើយសូមអរគុណលោកគ្រូ។